នេះគឺជាថ្ងៃដែលដល់ពេលណាត់មជ្ឈមជុលវិជាសាស្ត្រជាលើកទី2ហើយបងប្អូនណាទោះបីជាឧបសគ្គបណ្ដាបុកឆ្ងាយបណ្ដាក៏ដោយយើងខ្វះខាតបណ្ដាក៏ដោយតែត្រូវតែជូនប្អូនឲ្យដល់គោលដៅជាពិសេសគឺជូនពរឲ្យបងប្រុសឆាប់បាននិយាយចេញដើម្បីជាម្ចាស់ការលើខ្លួនឯងពីព្រោះតែបងប្រុសគឺជាមនុស្សមួយដែលមានការតស៊ូហើយក៏មានភាពកតញ្ញូដែរដោយសារតែការជួយសម្រួលការងារម្ដាយហើយក៏បាន បាត់បង់ជើងមួយចំហៀងឥឡូវនេះមកពីការទាំងសម្លេងនិយាយអត់ចេញទៀតហើយខ្ញុំក៏នៅតែអរគុណដល់គ្រូពេទ្យដែលគាត់មានជំនាញខ្លាំងមែនទែនផ្នែកវិទ្យាសាស្ត្រគឺរស់រាយរាក់ទាក់និយាយរួមទៅផ្ដល់ស្នាមញញឹមនិងភាពកក់ក្ដៅដល់យើងដែលនៅក្នុងអឺពេលវេលាហ្នឹងមែនទែនហើយបងប្រុសក៏គាត់ខានឃើញភាពសប្បាយរីករាយញញឹមចេញពីក្នុងចិត្តមកអញ្ចឹងយូរហើយហើយខ្ញុំនៅអរគុណមែនទែនដល់ក្រុមការងាររបស់លោកគ្រូដែលមានទីតាំងនៅចិត្តស្ពានកោះនរាហ្នឹងបងប្អូនផ្នែកសរសៃផ្នែកជំងឺផ្សេងផ្សេងៗតាក់ទងនឹងសន្លាក់សរសៃហ្នឹងហើយបញ្ជាក់ណាស់ដែលលើសឈាមក៏អាចចាក់បាត់ដែរហើយបងប្អូនប្រុសនិយាយរួមទៅគឺចាក់លើកទី2នេះកាន់តែមានអារម្មណ៍ស្រស់ស្រាយជាងមុនណាបងប្អូនណាអញ្ចឹងជួយជូនពរឲ្យគាត់ម្នាក់មួយផងហ្នឹងហើយហើយសង្ឃឹមថាបងប្អូននឹងចូលរួមបន្តណាគ្រាន់បានកបានគ្រឿងឧបភោគបរិភោគឲ្យបងប្អូនគាត់បានហូបផងបងប្អូនចិត្តដល់ថ្ងៃត្រឡប់ទៅស្រុកកំណើតវិញហើយថ្ងៃខ្ញុំទៅផ្ទះថ្ងៃមុនហ្នឹងក៏អត់មានកមានអីដែរបងប្អូនអើយខ្ញុំជួយគេច្រើនដែរឆ្លៀតនេះបន្តិចម្ដងបន្តិចទៅចែកម្លែកគ្នាហូបហ្នឹងហើយឆ្លៀតជូនបងប្អូនមកមុខវាំងឲ្យគាត់មកមើលទេសភាពមើលសត្វមើលអីហ្នឹងបាចចំណីឲ្យព្រៀបឲ្យអីបងប្អូនណាអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងហើយបងប្អូនជួយគ្រប់គ្រងរាល់វីដេអូរបស់ខ្ញុំផងបងប្អូនណាបំបានឲ្យបងប្អូនជួយចែករំលែកក្តីស្រឡាញ់ comment ជួយលើកទឹកចិត្តម្នាក់មួយផងបង។